ñoom ម៉ាឡេតាកណាសូមមកជាលំចាស់គ្រូកណាអានសូមសួរការចម្រើនសតបឋាន4ហើយនឹងចម្រើនវិបស្សនាដូចគ្នាទៅទៅអង្គពីហ្នឹងដូចគ្នាទេហ្នឹងហើយការចម្រើនសតបឋាននិងការចម្រើនវិបស្សនាដូចនេះមិនខុសគ្នាទេការចម្រើនវិបស្សនាក្តីការចម្រើនសតបឋានក្តីគឺដូចនេះកណ្ដាលព្រះអង្គប្រាក់ផ្ជើញជាអ្នកខុសគ្នាហើយបើគិតអង្គធរកណ្ដាលបើគិតទៅរកអង្គធរមានសភាពខុសគ្នាតួវិបស្សនាគឺបានដល់បញ្ញាចេតសិកដែលប្រតិយជាមួយនឹងមហាកុសលញាណសម្បយុត4មហាកិរិយាញាណសម្បយុត4អានឹងបើយើងគិតទៅរកអង្គធម៌ក្នុងព្រះអភិធម្មចំណែកសតបដ្ឋានទាំង4ហ្នឹងកាយវេទនាចិត្តនិងធម៌អង្គធម៌បានដល់សតិចេតសិកក្នុងមហាកុសលមហាកុសលហ្នឹងទាំង8ដួងក្នុងមហាកុសលមហាកិរិយាចឹងទៅរហូតដល់អបនាចឹងនៅក្នុងសតបដ្ឋានហ្នឹងមានអង្គធម៌ច្រើនជាងវិបស្សនាវិបស្សនាយកទៅទូបញ្ញាសុទ្ធតែម្ដងប៉ុន្តែទាំងពីរហ្នឹងគឺការចម្រើនសតបដ្ឋានហ្នឹងព្រះអង្គសម្ដែងថាជាផ្លូវមូលតែមួយជាឯកាយណមៈឯកាយណមៈជាផ្លូវមូលតែមួយប្រព្រឹត្តទៅដើម្បីព្រះនិព្វានចឹងវិបស្សនាក៏ដើម្បីព្រះនិព្វានសតបដ្ឋានក៏ប្រព្រឹត្តទៅដើម្បីព្រះនិព្វានហើយគ្រាន់ថានៅក្នុងវិបស្សនាហ្នឹងគឺវាមានអារម្មណ៍មានពិធីនិងបច្ចេកទេសច្រើនជាងសតបដ្ឋានចឹងទៅហ្នឹងហើយប៉ុន្តែទាំងពីរហ្នឹងសួរតែចម្រើនសតបដ្ឋាននិងចម្រើនវិបស្សនាហ្នឹងគឺដូចគ្នាទេតែគឺតែមួយហ្នឹងផ្លូវរព្រឹតទៅដើម្បីព្រះនិព្វានតែមួយហ្នឹងឯងក្រៅនៅវិបស្សនាគឺព្រះអង្គចែកក្នុងមានការបែងចែកច្រើនទៅក្នុងអារម្មណ៍ដូចជាចិត្តជាង70អារម្មណ៍ឯណោះហើយចំណែកសតបដ្ឋានមានតែ4នេះកាយវេទនាចិត្តធម៌តែប៉ុណ្ណឹងណាផ្សេងគ្នាផ្សេងត្រង់ប៉ុណ្ណឹងប៉ុន្តែបើនិយាយថាដូចគ្នាគឺដូចបានក្នុងចំណុចហ្នឹងអរគុណព្រះអង្គកាលពិសេសតើបញ្ញាសូមមកស្គាល់ខ្លាញ់គុំអង្គគ្រូវិញ្ញាណទៀតអង្គគ្រូខ្ញុំកណាអត់តន់ច្បាស់កន្លែងអរិយមេអង្គ8ត្រង់ចំណុចលេខ8សមាសមាធិការតម្កល់ចិត្តត្រូវបងបញ្ជាក់យ៉ាងម៉េចខ្ញុំបញ្ជាក់នឹងចេះមិនតើបងគ្រូបញ្ជាក់ថាការតម្កល់ចិត្តត្រូវទៅតម្កល់យ៉ាងម៉េចបងគ្រូការតម្កល់ចិត្តនឹងត្រូវនេះគឺព្រះអង្គទ្រង់ត្រាស់សម្ដែងច្រើននៅក្នុងកម្មដ្ឋានដែលតទៅនឹងអារម្មណ៍កម្មដ្ឋានហើយដែលថាត្រូវនឹងវាមិនមែនជាមជ្ឈាសមាធិសមថៈនឹងឲ្យច្បាស់សមថៈត្រឹមត្រូវអារម្មណ៍របស់សមថៈនឹងមានអីខ្លះអញ្ចឹងចម្រើនទៅតាមអារម្មណ៍របស់បឋមឈានមានអារម្មណ៍25អីចឹងទៅទុតិយឈានមានអារម្មណ៍ទុតិយឈានតតិយឈាននឹងមានអារម្មណ៍14បញ្ញមឈានមានអារម្មណ៍12អីចឹងជាដើមចឹងទៅណាហ្នឹងហើយអារម្មណ៍ទាំងអស់ហ្នឹងគឺការតម្កល់ចិត្តរហូតដល់ឈានចិត្តនឹងកើតឡើងជាអបនាសមាធិនឹងកើតឡើងក៏ត្រឹមត្រូវទៅតាមបដិបទាត្រឹមត្រូវតាមអារម្មណ៍របស់សមថៈកម្មដ្ឋានចឹងទៅអាហ្នឹងត្រឹមត្រូវហើយជាសមាធិហើយអាហ្នឹងសមាធិបែបលោកិយៈដល់សមាធិបែប
លោកតរៈគឺប្រព្រឹត្តទៅជាតួនៃសមាធិនៅក្នុងអារម្មណ៍របស់វិបស្សនាអញ្ចឹងនៅក្នុងវិបស្សនាហ្នឹងក៏មានសមាធិនៅក្នុងហ្នឹងដែរយើងថាធ្វើសមាធិហ្នឹងគឺមានសមាធិបែបសមថៈនិងសមាធិបែបវិបស្សនាអញ្ចឹងនៅក្នុងអង្គរបស់អរិយមគ្គនៅពេលដែលលោកតរៈធัวកើតឡើងសិលសមាធិបញ្ញាហ្នឹងក្នុងអង្គអរិយមគ្គហ្នឹងត្រូវមានព្រមគ្នាអញ្ចឹងសមាធិនៅក្នុងលោកតរៈហ្នឹងក៏មានព្រះនិព្វានមកជាអារម្មណ៍ហ្នឹងហើយនៅក្នុងការបដិបត្តិរបស់វិបស្សនាហ្នឹងក៏មានអារម្មណ៍ដែលបដូរទៅជាវិបស្សនាអង្គខ្លះលោកមានសមថៈជាបាតចឹងទៅចម្រើនបានឈានបានបឋមឈានទុតិយឈានតតិយឈានអីហើយក៏លោកលែងកាន់យកបញ្ញត្តិនៅក្នុងអារម្មណ៍របស់សមថៈហ្នឹងលោកបង្វែរទៅជាវិបស្សនាជាងសមាធិរបស់លោកបានដល់អបណ្ណាហើយបានឈានហើយលោកអត់ជាប់នៅក្នុងឈានជាលោកិយៈទេលោកបដូរអារម្មណ៍ហ្នឹងទៅចម្រើនវិបស្សនាវិញហ្នឹងចឹងចិត្តស្ងប់ហូតស្ងប់រងាប់អីចឹងសពគ្រប់ហើយលោកមានឈាននឹងឯងជាបាទចម្រើនវិបស្សនាសម្រាប់ទៅជាព្រះរិយបុគ្គលតែហ្នឹងអាហ្នឹងគឺស្ថិតនៅក្នុងសមាសមាធិទាំងអស់ឲ្យតែត្រឹមត្រូវតាមបច្ចេកទេសតាមកម្មដ្ឋានដែលព្រះអង្គទ្រង់បង្រៀនលោកយៈក្តីលោកកតរៈក្តីប៉ុណ្ណឹងឯងញោមណាអរគុណតាប់តែញោមខេងស៊ីន